បាទជំរាបសួរពុកម៉ែបងប្អូនស្វាគមន៍ការចូលមកកាន Channel Daily Sport បាទបាទថ្ងៃនេះក៏មានការប្រកួតបាល់ទះបាទនៅតារាងថៃសានកូរ៉េ9កំពុងធំបាទអូថ្ងៃនេះគូមកសងសឹកបាទរាវារាជមកសងសឹកផលីកំពុងធំបាទបាទឥឡូវនេះកំពុងតែកម្ដៅសឹកដុំបងប្អូនអូថ្ងៃនេះគឺថ្ងៃអង្គារទី1ទី4បាទខែកុម្ភៈបាទចឹងនេះទស្សនិកជនមកចូលរួមទស្សនាបាទច្រើនកុសកតែម្ដងបាទម៉ោងនេះគឺម៉ោង12បាទម៉ោង11កន្លះបងប្អូនអធិស្ឋានអឺសមាជិកកលាករខាងនេះមានរាវ៉ាហើយនឹងរេកសងសឹកបាទថ្ងៃមុនចាញ់ម្ដងហើយឥឡូវនេះថ្ងៃនេះមកសងសឹកបាទអឺប៉ះជាមួយនឹងផូលីចេកនួនក៏ខ្លាខ្មៅហើយនឹងត្រឹមបាទ3ទល់នឹង4បាទកំពុងធំ4ភ្នំពេញ3បងប្អូនបាទសម្រាប់អ្នកចូលទស្សនាបាទកុំភ្លេចជួយឲ្យមេដៃមេអ្នកមួយបងប្អូនអឺឥឡូវនេះអត់តមានការប្រកួតទេកំពុងតែកម្ដៅសិចដុំបងប្អូននេះសុំបំបាយកាមេរ៉ាដើម្បីជូនទស្សនិកជនបាទកំពុងតែទស្សនាបាទអបន្តិចទៀតនេះនឹងមានការប្រកួតហ្វូលតែម្ដងបាទទស្សនិកជនបាទកំពុងតែចូលរួមទស្សនាបាទកម្ដៅសិចដុំបាទកម្ដៅសិចដុំអធិស្ឋានចំពោះកាមេរ៉ាបាទថ្ងៃនេះអត់បានដាក់ជើងទេបងប្អូនអត់បានដាក់ជើងបិឈរចោលទេអអធិស្ឋានមែនតើបងប្អូនឫសាអត់ដឹងកម្រងហើយគេទៅប្រាប់ដើម្បីចឹងទៅខ្ញុំមកធ្វើការដើម្បីចឹងអត់បានយកជើងកាមេរ៉ាមកទេបងប្អូនអធិស្ឋានហ្នឹងបាទខ្ញុំនឹងព្យាយាមកាន់កាមេរ៉ាឲ្យហ្នឹងបាទឲ្យល្អហើយអធិស្ឋានមែនតើសម្រាប់បងប្អូនហើយក៏សូមអរគុណអ្នកដែលបានខមមិនឲ្យខ្ញុំថតឲ្យបានល្អបាទអរគុណច្រើនបាទយើងព្យាយាមបាទបាទសមត្ថយន្តមកដែរបាទតែសមត្ថយន្តអត់វាយទេថ្ងៃនេះបាទគឺមកបំរុងបាទបើជិះមកចូលរួមបាទទស្សនាបាទលីបាទបាទឡាទៅហើយបាទចាច់ផ្លាច់ទិញកលាករទៀតបាទពួកកម្ដៅសាច់ដុំបាទលាច់កម្ដៅសាច់ដុំមកវាយល្អមែនតើបាទណាក់យកស្មាត់វាយវាយតោកគេទៅហើយទៅណាទៅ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 ទ
ទៅអើយលឹបអូហកអស់មកកហកពួកគេមើលគេតអត់14 18អីគេលឺខ្វែងតអត់បាយយកអ្ហាយកសួរគេអត់យកសួរគេសបាទនេះអតិថិភាពនៅតារាងថៃសានបាទបាទរងទស្សនាច្រើនតែម្ដងបាទខាងនេះចាញ់3 4ដងខាង3 3 4ដង4ដងចាញ់4ដងចាញ់ដល់បើស្មានស្មាន3ដងចាញ់មិនដល់ចាញ់បាទថ្ងៃនេះមកសងសឹកបាទមកសងសឹកបាទប្រារាជវាមកសងសឹកផលីបាទសងសឹកសង្កត់នៅតារាងថៃសានបាទថ្ងៃនេះសង្កត់បានសម្រាប់អត់ទេបាទចឹងយើងរងចាំទស្សនាទាំងអស់គ្នាបាទកងគូនៅខាងនោះបងប្អូនកងដល់នេះអត់តន់វាយទេអើកំប៉ាមែយកមកໄປយកហាក់បីតអពលបានលៀនណាយកលៀនយកលៀនយកមកហើយរមលៀនដែរយកមកហើយបាទឡើយនេះមនុស្សទស្សនិកជនមកកាន់តែច្រើនឡើងច្រើនឡើងបងប្អូនបាទនេះសន្តិភាពបាទបងទស្សនាបាទត្រាំបាទត្រាំវាយល្អមែនតើបងប្អូនបងហុងបាទបាទហើយឡាយនេះហាយឡាយសវិសបាទសវិសប៉ូលីបាទហាយឡាយសវិសបាទហើយ10នាទីទៀតបាទដល់ការប្រកួតហើយបងប្អូនចឹងអើហេខាងបីទីទៅចោលតែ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 ត
đi về chỗ đi, đi về chỗ về cháu này. Để cháu cho bệnh viện. Đúng không? Vô đọc mấy lắm. តើបានតើអត់លេងទេបងឯនេះអត់គីបគាត់បងគីបគាត់ណាហើយខោខួរឡើវាយតិចចឹងបានលឿនវាយតិចវាយក្នុងក៏លឿនតែខ្វះយយាយឡាប្រតិកាអាកោកុកបាត់ខោបាត់ទៅខាងខោបាត់បាទអត់តប្រកួតទេបាទដៃសិដុំមុំម៉ៅបាទហើយបើចង់ទៅតធំនឹងសារបស់បងដោយសារអត់តការប្រកួតឡើយទេចង់ទៅទៀតបាទមានការប្រកួតបាទ